ចតុសិកជនសម្រាប់ព័ត៌មានបន្តទៅទីនេះក្រុមហ៊ុនព្រូដិនសលកម្ពុជានិងមិត្តហ្វូនអ៊ីម៉ានីគឺចុះកិច្ចព្រមព្រៀងសហប្រតិបត្តិការផ្តល់សេវាទូរគមនាគមន៍ចាគឺធានារ៉ាប់រងអាយុជីវិតនិងចាគឺគណនីតាមទូរស័ព្ទចល័ត ក្រុមហ៊ុនព្រូដិនសលកម្ពុជានិងមិត្តហ្វូនអ៊ីម៉ានីដែលសិតសឹងតែជាក្រុមហ៊ុនធំធំទៅតាមវិស័យរបស់ខ្លួនក្នុងប្រទេសកម្ពុជាបានចុះកិច្ចព្រមព្រៀងលើកិច្ចសហប្រតិបត្តិការរួមគ្នាក្នុងការផ្តល់សេវាទូរគមនាគមន៍ធានារ៉ាប់រងអាយុជីវិតនិងគណនីតាមទូរស័ព្ទចល័តពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នា MOU គឺបានប្រព្រឹត្តទៅការពីថ្ងៃទី20ខែតុលាឆ្នាំ2020ក្រោមកិច្ចព្រមព្រៀងនេះក្រុមហ៊ុនដៃគូទាំងនេះគឺនឹងផ្តល់សេវានានាដល់អតិថិជនរបស់ខ្លួនក្នុងប្រទេសកម្ពុជាដូចជាសេវាទូទាត់ប្រាក់តាមអនឡាញនិងការពង្រឹងសេវាធានារ៉ាប់រងអាយុជីវិតទាំង3នេះផងដែរភាគីទាំង3នឹងសហការគ្នាលើប្រតិបត្តិការមួយចំនួននាយកប្រតិបត្តិក្រុមហ៊ុនអ៊ីម៉ានីលោកផាំ ដុនខុងគឺបានមានប្រសាសន៍ថាភាពជាដៃគូនេះនឹងផ្ដល់ភាពងាយស្រួលដល់អតិថិជនរបស់អ៊ីម៉ានីចាគឺនឹងព្រូដិនសលកម្ពុជានៅក្នុងការបង់ប្រាក់បុព្វលាភរ៉ាប់រងរបស់ខ្លួនក្រុមហ៊ុនព្រូដិនសលកម្ពុជាក៏អាចទូទាត់សំណងជូនដល់អតិថិជនរបស់ខ្លួនតាមរយៈភ្នាក់ងារជាង 8 ប៉ុន្តីតាំងរបស់អ៊ីម៉ានីនៅទូទាំងប្រទេសកម្ពុជាផងដែរអគ្គនាយកចាត់តាំងក្រុមហ៊ុនព្រូដិនសលកម្ពុជាលោកសាន់ចៃឆាក្រាបាទីគឺមានប្រសាសន៍ថា គោលបំណងរបស់ក្រុមហ៊ុនព្រូដិនសលកម្ពុជាគឺជួយឲ្យប្រជាពលរដ្ឋគ្រប់រូបទទួលបាននូវជីវិតដ៏ប្រសើរដើម្បីបំពេញគោលបំណងនេះទំនួលខុសត្រូវរបស់យើងនៅពេលនេះគឺកាន់តែមានភាពបន្ទាន់និងសំខាន់ជាងពេលណាទាំងអស់នៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុនក្នុងកម្ពុជាពោលគឺដោយសារតែរោគរាតត្បាតជំងឺ កូវីដ-19នៅកម្ពុជាដែលមានអតិថិជនជាង20ម៉ឺននាក់ហើយតាមរយៈការជួយគាំទ្រក្នុងកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រពីសំណាក់ក្រុមហ៊ុននាំមកគេទាំងពីរគឺក្រុមហ៊ុនមិត្តហ្វូននិងអ៊ីម៉ានីគឺលោកជាចាត់ថាយើងនឹងមានលទ្ធភាពពិសេសនៅក្នុងការពង្រីកវិសាលភាពសេវាធានារ៉ាប់រងអាយុជីវិតដល់ប្រជាពលរដ្ឋរាប់លាននាក់នៅកម្ពុជាដែលពុំទាន់គឺទទួលបាននូវការធានារ៉ាប់រងឬមានការធានារ៉ាប់រងតិចតួច